ពេជ្រទៅណាឥឡូវពេជ្រទៅណា No way. ពេជ្រទៅណា No way. ពេជ្រទៅណា ទៅយ៉ាងគេ ចាឥឡូវទៅណា ទៅចាប់បែកកាត់ញ៉ាំ អស់ពេជ្រទៅពេទ្យចាក់ថ្នាំ អូខេ ហើយអូនកាត់អីអូនកាត់អី ចាដូចមើលវីដេអូបើក្បាលនឹងចឹងទាទៅពេទ្យចាក់ថ្នាំហ្នឹងហើយក៏យកទៅពីរអ្នកហ្នឹងនៅក្អកក្អកអត់បាត់យកទៅពេទ្យទាំងពីរយកទៅឲ្យពេទ្យឲ្យថ្នាំហ្នឹងមកមុខពេទ្យមិនធ្វើស្អីផងក៏យំដែរហើយបន្ទាប់មកទៀតក៏មកអ៊ីអន2ពួកអីសន្យាថាអូបើសិនជាកូនទៅពេទ្យកូនញ៉ាំថ្នាំទៀងទាត់ អញ្ចឹងម៉ាក់នាំមកលេងអ៊ីអន2ហ្នឹងមកមុខអូនគិនគាត់អឺមិនសូវបានចាញ់ក្រៅលើកទី2 យ៉ាមី ណាមី យ៉ាមីឲ្យមេដៃម៉ាក់មួយនេះមើលកាមេរ៉ា ណាមី ទឹមតានេះលើកទី2មកលេងអ៊ីអន2ហ្នឹងយកមកញ៉ាំអីអើយខ្វះកណាស់ម៉ែដោះគេបញ្ចុកបាយអស់ហ្មងមួយចានញ៉ាំបាយមួយសាច់គោអាំងអស់អូយធ្វើហិលតែពិតគ្មានហិលអីទេបន្ទាប់ពីញ៉ាំហើយក៏ចុះមកខោមក៏ស្រាប់តែឃើញការរៀបចំឆ្នេរជួបជុំអីនេះរបស់ខាងដេកាត់ឡុងណាគាត់រៀបចំ យើងចោះឈ្មោះទៅ free អត់មានអស់លុយអីទេយើងនាំកូនមកលេងអញ្ចឹងទៅគេបញ្ចាំង slide បញ្ចាំង movie អញ្ចឹងទៅឲ្យយើងអង្គុយមើលអញ្ចឹងទៅឃើញមានម៉ាមីក្មេងៗអីអង្គុយមើលច្រើនណាអូនពេជ្រគាត់អឺកាលពីទូចគាត់ខ្លាចដីខ្សាច់ណាធ្លាប់យកគាត់ទៅលេងកំពង់សោមគឺខ្លាចដីខ្សាច់ខ្លាចសមុទ្រប៉ុន្តែមកដល់ឥឡូវនេះ អត់ទេចូលចិត្តចូលចិត្តលេងឆ្កឹះដីខ្សាច់លេងដូចឃើញក្នុងវីដេអូហ្នឹងចឹងឈប់ខ្លាចហើយនៅមានកូនពីណាគេពីទូចខ្លាចខ្សាច់ដូចកូនខ្ញុំអត់ពីមុនណាយកទៅកំពង់សោមណាជើងគឺហាមផ្ដាច់តាប៉ះដីខ្សាច់ក៏បានដូចខ្ពើមមិនគាត់ទេក៏អត់ចង់គាត់ចង់ប៉ះដីខ្សាច់ទេដូចខ្ពើមមិនទេឆ្ងល់ដែរប៉ុន្តែឥឡូវគេគេលែងដូចមុនហើយគេធំហើយការរៀបចំរបស់គេវាប្លែកម្យ៉ាងដែរតែនៅកណ្ដាលផ្សារមានដីខ្សាច់មានអីអញ្ចឹងណាតំណងដែរតាហើយគេប្រចាំងរឿងចាំងកុននៅមើលហើយជួបពួកម៉ាក់គេនេះលេងជាមួយមិត្តភ័ក្តិថ្មីថ្មីសក្មេងហើយនេះអូនគិនចូលមកដែរមិនបានទេមួយនេះឲ្យតែឃើញអីប្លែកអត់បានហ្មងហើយអើយរត់ទៅរកតែចដើយន្តលោកអើយចាប់មិនតាន់ហ្នឹងចូលចដើយន្តបាត់លឿនណាស់តើតាសាអឺតើលវិសតិចអត់បានទេកូនគិនអត់ទេរត់ពេញផ្សារគេអូយសបាយគេហ្នឹងទៅរើសគ្រាប់អីមកយកឲ្យម៉ាមីហើយខ្ញុំទម្លាប់ពេលដែលកូនគាត់ហុចអីឲ្យយើងអរគុណគាត់ឲ្យគាត់អឺរៀនពីទម្លាប់ល្អហើយអញ្ចឹងតាប្អូនគេធ្វើអីបងគេធ្វើនឹងដែរហើយបើបងស្រីគេនឹងគេធ្វើអីប្អូនធ្វើតាមដូចគ្នាពីអ្នកបងប្អូនគេអញ្ចឹងគេទៅឃើញមិត្តភ័ក្តិគេចង់លេងជាមួយគេណាស់អត់ខ្លាចគេទេឃើញមិត្តភ័ក្តិថ្មីថ្មីចូលចិត្តទៅលេងមួយគេអញ្ចឹងខ្ញុំខ្ញុំចង់ខ្ញុំចង់ឲ្យគាត់មានភាពក្លាហានអញ្ចឹងកុំឲ្យខ្លាចណាហ្នឹងហើយឲ្យឃើញគេអញ្ចឹងទៅយើងចេះតំណាក់តំណងប្រស័យតាក់តងគ្នាជាមួយនឹងអ្នកដតីបានល្អមកអង្គុយផាត់ color បើគ្មានទេគុកកវេមកវាហ្នឹងតែក៏នៅតែព្យាយាមហ្នឹងហើយហើយអឺលេងហើយក៏ត្រូវតែអនាម័យត្រូវតែប្រកាន់ខ្ជាប់ការលាងដៃខ្ជាប់ខ្ជួននឹងចុចបិទទ្វារទៅយើងចូលបន្ទប់ទឹកគ្រួសារហ្នឹងទៅហើយទៅក៏បង្ហាត់បង្រៀនឲ្យគាត់មកលាងដៃខ្លួនឯងអូនពេជ្រលើគាត់ចេះលាងដៃលាងអីខ្លួនឯងស្អាតស្អាតដឹងទេណាអូនគិនក៏យើងលាងដៃឲ្យនឹងបន្ទាប់ពីលាងដៃសម្អាតអនាម័យហើយក៏ជិះចដើយន្ត ធ្វើដំណើរត្រឡប់ទៅយកឡានជិះទៅផ្ទះវិញតែប៉ុណ្្នឹងទេវីដេអូហ្នឹងវាប៉ុណ្្នឹងចង់បង្ហាញថាអ៊ីអនគេមានកម្មវិធីអីមិនដឹងគេធ្វើប៉ុន្មានថ្ងៃទេឃើញគេរៀបចំល្អតាតែប៉ុណ្្នឹង bye bye.